ចង់បានសង្សារដល់ហើយនេះតាដឹងធ្វើម៉េចទេទៅមានស្នេហាទៅព្រោះអីយើងអត់ចេះញ៉ែផងប្រសិនបើជួបអាព្រាអីដឹងស៊ូវាហ្មងព្រោះអាហ្នឹងវាមានតិចនិចច្រើនណាតែវាចង់ប្រាប់យើងទេរដូវខ្យល់បក់ផ្ការីកស្រស់បំប្រងអ្នកខ្លះខ្លួនណាអត់ចេះញ៉ែស្រីទេតែនិយាយថាចង់មានស្នេហាចាប់ហ្មងហ៎អាចុយមិនឯងមកអង្គុយកតកតែម្នាក់ឯងចឹងណាជុំមើលវាធ្វើដើរឡើងចិត្តហ៊ូសអញហើយបានវាធ្វើហៅអញហើយឯងតាណាមកណាហ្នឹងណែមកអង្គុយលេងសិនអញមានតាណាអញអញថាតដែររកទិញពងទាមន់ឲ្យម៉ែអញហ្នឹងណាណែពងទាមន់ញ៉ាំមើលហើយអញទៅយកអីអញពងទាមន់អញចង់បានធីបខ្លះខ្លះពីឯងហ្នឹងឯងចេះញ៉ែស្រីឯងប្រាប់អញតិចមើលជុំនេះស៊ូដូចឌឺអញមកនេះអញតែមានស្នេហាផងនេះវាស៊ូថារឿងញ៉ែស្រីចប់ប្រហើយគូប្រាប់វាថាម៉េចទៅវិញមិនអីទេពុកម៉ាក់យើងមានធីបខ្លះខ្លះក្នុងការប្រាប់ឯងប៉ុន្តែឯងត្រូវតែអនុវត្តតាមយើងអូខេពុកម៉ាក់មិនអីទេឯងប្រាប់គ្នាមកគេចាំស្ដាប់ចាំស្ដាប់ជាបឋមទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាសូមមេត្តាស្ងៀមស្ងាត់ដើម្បីស្ដាប់ការណែនាំរបស់ខ្ញុំដើម្បីទទួលបាននូវការសិក្សាថ្មីៗអំពីការចង់មានស្នេហាចូលមកនេះនិយាយចេញមកចង់មានន័យថាម៉េចឯងស្ដាប់អត់យល់សោះកុំថាឡើយឯងអ្នកស្ដាប់សូម្បីតែឯងអ្នកនិយាយហ្នឹងក៏មិនយល់ដែរអូនិយាយយ៉ាងអញបញ្ញាទៅទិញពងទាមន់ឲ្យម៉ែអញផងអញទៅសិនណាយ៉ាងចុះមើលវាមិនតាន់ប្រាប់អីផងវាតែបាត់ហើយជីវិតអត់ស្នេ